ស់សារព័ត៌មានល្បីៗរឿងបុរសជនជាតិឥណ្ឌាស្បែកក្រហមកាន់ស្មាតហ្វូនក្នុងគំនូរឆ្នាំ1930កាលពីពេលថ្មីៗនេះរឿងរ៉ាវគំនូរគូនៅក្នុងឆ្នាំ1930មួយផ្ទាំងមានបុរសជនជាតិឥណ្ឌាស្បែកក្រហមដែលជាជនជាតិដើមនៅអាមេរិកកាន់ស្មាតហ្វូននៅក្នុងដៃបានធ្វើឲ្យសារព័ត៌មានល្បីៗជាច្រើនដូចជា Daily Mail, Metro, The Sun ជាដើមមានការចាប់អារម្មណ៍និងចុះផ្សាយប្រងព្រឹត្តបើយោងតាមការចុះផ្សាយរបស់ Daily Mail បានឲ្យដឹងថាគំនូរមួយផ្ទាំងនេះត្រូវបានគូរក្នុងអំឡុងឆ្នាំ1930ដែលវាជាគំនូរបង្ហាញពីទិដ្ឋភាពរបស់លោក Passion និងការតាំងទីលំនៅនៅ Spreefen ដែលវាគឺជាការធ្វើអាណានិគមរបស់អាមេរិកទៅលើជនជាតិដើមអ្វីដែលធ្វើឲ្យចាប់អារម្មណ៍ខ្លាំងពីគំនូរនោះគឺក្នុងគំនូរមានបុរសជនជាតិឥណ្ឌាស្បែកក្រហមម្នាក់កំពុងកាន់របស់មួយយ៉ាងដែលមានរូបរាងដូចជា Smartphone តាមរយៈកែវភ្នែកដែលសម្លឹងទៅកាន់វត្ថុនោះក៏ដូចជារបៀបនៃការកាន់គេបានប៉ាន់ស្មានថានោះពិតជា Smartphone ពិតប្រាកដមែនប៉ុន្តែបើយោងតាមសម្ដីរបស់ប្រវត្តិទូបានឲ្យដឹងថាវត្ថុអាថ៌កំបាំងនេះគឺជាកញ្ចក់មួយដែលត្រូវបានប្រើយ៉ាងទូលំទូលាយនៅក្នុងសតវត្សទី17ប៉ុន្តែលោក Brochard បាននិយាយថាវាមើលទៅដូចជាកាំបិតច្រើនជាងតែលោកមិនហ៊ានអះអាង 100% នោះទេដោយសារតែគំនូរនោះជាប្រភេទគំនូរដែលធ្វើឲ្យពិភពលោកពិបាកនឹងពន្យល់តែនោះគឺជាអ្វីឲ្យពិតប្រាកដបានคล้ายជាសំណួរដែលគ្មានចម្លើយច្បាស់លាស់អ្នកជំនាញខ្លះបានប៉ាន់ស្មានថាវាគ្រាន់តែជាកំបិតធម្មតាហើយអ្នកខ្លះបានប៉ាន់ស្មានថាវាគឺជាកញ្ចក់ប៉ុន្តែខ្លះគិតថាវាជាស្មាតហ្វូនបើសិនជានោះជាស្មាតហ្វូនមែនតើវាអាចទៅរួចដោយរបៀបណាទាំងដែលយើងដឹងហើយថាសម័យកាលនោះមិនមានស្មាតហ្វូនទេតើវាពិតជាតាក់ទងទៅនឹងការធ្វើដំណើរឆ្លងកាត់ច្រកទ្វារពេលវេលារបស់អ្នកវិភាគមួយចំនួនពិតប្រាកដមានឬយ៉ាងណា